ចាសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាពេលនេះនាងខ្ញុំសូមជូនព័ត៌មានដែលតកតងទៅនឹងតុលាការវៀតណាមបញ្ចប់ការស៊ើបសួរសំណុំរឿងមរិចលាយថ្ម7ចាគឺឥឡូវនេះគឺមានករណីរឿងមរិចលាយថ្ម7ម្ដងចាកាលពីលើកមុនគឺតកតងជាមួយនឹងកាហ្វេលាយថ្ម7ចាឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាក្រោយការស៊ើបអង្កេតអស់រយៈពេលប៉ុន្មានខែកន្លងមករឿងក្តីមរិចមានលាយសារធាតុថ្ម7ត្រូវបានតុលាការវៀតណាមសម្រេចបើកដំណើរការកាត់ក្តីហើយរឿងក្តីនេះគឺពាក់ព័ន្ធនឹងករណីកាហ្វេថ្ម7កាលពីខែមេសាឆ្នាំ2018ដែលត្រូវប៉ូលីសរកឃើញនៅក្នុងខេត្តដាកណងប្រទេសវៀតណាមបើតាមការស៊ើបអង្កេតរបស់សមត្ថកិច្ចបានឲ្យដឹងថាសារធាតុធូលីដីនិងមេម្សៅថ្ម7មួយចំនួនដែលប្រើដើម្បីលាយកាហ្វេរបស់ងូយិនត្រូវបានលក់បន្តទៅឲ្យម្ចាស់ក្រុមហ៊ុនមរិចមួយឈ្មោះថាផាន់ធីឌុងអាយុ56ឆ្នាំហើយផាន់ធីឌុងបានយកសារធាតុខុសច្បាប់ដែលខ្លួនទិញយកទៅលាយជាមួយនឹងមរិចក្នុងគោលបំណងចង់ចំណេញប្រាក់បន្ថែមសូមជម្រាបថាក្រោយពេលវេឆ្មក់ទីតាំងផលិតមរិចខាងលើប៉ូលីសបានរកឃើញមរិចថ្ម7ចំនួន9តោនដែលម្ចាស់អាជីវកម្មឈ្មោះផាន់ធីឌុងបានទិញពីឈ្មោះងូយិនការធ្វើតេស្តរបស់អ្នកជំនាញបានបង្ហាញថាសារធាតុដែលលាយនៅក្នុងមរិចទាំងនោះមានទៅដល់ 18.34% ឯណោះដែលសុទ្ធសឹងតែជាសារធាតុហាមឃាត់ម្ចាស់អាជីវកម្មរិចនិងកាហ្វេខុសច្បាប់ទាំងពីរអាចប្រឈមនឹងការជាប់ពន្ធនាគារអតិបរមាចំនួន20ឆ្នាំចាបងប្អូនករណីទាំងពីរនេះគឺមានការពាក់ព័ន្ធគ្នាដែលថៅកែកាហ្វេថ្ម7នឹងលក់អាសារធាតុថ្ម7នឹងទៅឲ្យថៅកែមរិចដែលប៉ូលីសបានចាប់បានចំនួន9តោនហ្នឹងបងប្អូនគឺពាក់ព័ន្ធគ្នាគឺពិតជាអាក្រក់មែនទែនដោយគិតតែផលប្រយោជន៍ខ្លួនឯងដើម្បីចង់ចំណេញណាបងប្អូនគឺគិតតែលុយគឺអត់មានគិតថាខ្វល់ពីអ្នកដតីគិតពីសុខភាពអ្នកដតីតើពេលដែលគេបរិភោគទៅខ្លាយទៅជាយ៉ាងណាចាចាពាក់ព័ន្ធនឹងព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានដែលថ្មីៗជាបន្តទៀតចា៎អរគុណច្រើន។